Bà lấy dânបន្តទៀតជាមួយនឹងមេរៀនបន្ទាប់និយាយពីការយល់ដឹងអំពីគូមាស XAU USD ឬក៏ Gold អញ្ចឹងមាសវាជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតមួយរបស់ពិភពលោកហើយវាជានិមិត្តរូបនៃទ្រព្យសម្បត្តិនិងសេរីភាពអស់ជាច្រើនសតវត្សមកហើយដូចខ្ញុំកាលនៅក្មេងធ្លាប់ឮចាស់គាត់និយាយថាទិញមាសទុកប៉ុន្តែនៅក្នុងការជួញដូរ Forex វាត្រូវបានតំណាងដោយគូ XAU យើងស្លាស់មួយមក USD អញ្ចឹង XAU ហ្នឹងមាស USD ហ្នឹងគឺដុល្លារអញ្ចឹងវាគូ pair ពីរហ្នឹងវាធៀបគ្នាហើយនៅក្នុងមេរៀននេះយើងនឹងស្វែងយល់អំពីរបៀបដែលមាសខុសពីរូបិយប័ណ្ណធម្មតានិងមូលហេតុដែលមាសត្រូវបានចាត់ទុកជាទ្រព្យសម្បត្តិដែលមានសុវត្ថិភាពបើយើងបន្តទៀតយើងមកដឹងពីរបៀបដែលមាសវាខុសពីរូបិយប័ណ្ណអញ្ចឹងវាមិនដូចគូ Forex ប្រពៃណីទេ Forex ប្រពៃណីហ្នឹងមានន័យថា pair major currency major currency នៅនេះវាមាន7 pair បងប្អូនអាចថាឆ្ងល់ថងចំណុចណាបងប្អូនអាច note ទុកឲ្យហើយទៅ note ទុកមួយមកបើសិនបើខ្ញុំបង្ហាញមានការខ្វះចន្លោះថងណាមួយខ្ញុំនឹងបញ្យល់ទៅកាន់បងប្អូននៅសំណួរហើយបើសិនបើសំណួរផ្សេងពាក់ព័ន្ធទៅនឹងមេរៀនបន្ទាប់ខ្ញុំនឹងឆ្លើយប្រាប់ទៅកាន់បងប្អូនថាវាមាននៅក្នុងមេរៀនបន្ទាប់អញ្ចឹងមាសមិនដូច Forex ប្រពៃណីទេវាមិនមែនជាការផ្លាស់ប្ដូររូបិយប័ណ្ណទេអញ្ចឹងចំនួនមកវិញវាជាគូ trade ដែលតំណាងឲ្យតម្លៃមាសជាដុល្លារអាមេរិកនេះជាភាពខុសគ្នាសំខាន់មួយចំនួនមាន3ភាពខុសគ្នាទី1ឥរិយាបថនៃទីផ្សារអញ្ចឹងមាសត្រូវបានជះឥទ្ធិពលដោយតម្រូវការសកលភាពមិនប្រកបប្រជាសេដ្ឋកិច្ចនិងអតិផរណាខណៈពេលដែលរូបិយប័ណ្ណឆ្លើយតបយ៉ាងសំខាន់ចំពោះអត្រាការប្រាក់និងគោលនយោបាយរូបិយវត្ថុហើយចំណុចមួយទៀតគឺ volatility មាសវាមានទំនោរទៅរកការផ្លាស់ប្ដូរតម្លៃខ្លាំងជាងបើធៀបទៅនឹងគូ Forex សំខាន់ក្នុងន័យនេះគឺមាសវាមានការប្រែប្រួលខ្លាំង volatility សំដៅទៅលើការប្រែប្រួលនៃតម្លៃមាសវាអត់ដូច pair លុយផ្សេងដែលវាដើរតាម flow វាមួយតែវាឡើងឬក៏ចុះទៅតាម flow របស់វាមួយប៉ុន្តែទំហំវាធំទៅតាមហ្នឹងតែមាសវាអត់ទេវាអាចប្រែប្រួលខ្លាំងវាឡើងក៏ខ្លាំងជួនកាលគឺវាកំពុងតែឡើងហ្នឹងគឺវាអាចហក់ចុះវិញក៏ខ្លាំងដូចគ្នាហើយចំណុចមួយទៀតគឺ liquidity អញ្ចឹងគណៈពេលដែល liquid ខ្ពស់ spread មាសក៏វាខ្ពស់ដែរពេលខ្លះណាដោយសារតែមាសយើងត្រូវទៅតាម broker ខ្លះវាមាន LP ឆ្លងកាត់ទៅតាមធនាគារដោយផ្ទាល់អញ្ចឹងវាអាចផ្លាស់ប្ដូរទំហំធំជាងរូបិយប័ណ្ណ Forex ជាពិសេសម្លងពេលទីផ្សារប្រែប្រួលខ្លាំងបងប្អូនអាច note ទុកពាក្យ spread ទុកទៅឬក៏ពាក្យណាមួយដែលបងប្អូនឆ្ងល់បងប្អូនអាច note ទុកឬក៏សួរខ្ញុំដូចខ្ញុំបានប្រាប់មុនហ្នឹងអញ្ចឹងដូច spread ជួបគ្នានៅវីដេអូបន្ទាប់ដោយសារវាពាក់ព័ន្ធទៅនឹងមេរៀនបន្ទាប់បាទឥឡូវយើងចូលមកចំណុចមួយទៀតសួរថាហេតុអ្វីបានជាមាសគឺជាទ្រព្យសម្បត្តិដែលមានសុវត្ថិភាពអញ្ចឹងមាសត្រូវបានគេស្គាល់ថាជាទ្រព្យសម្បត្តិដែលមានសុវត្ថិភាពដែលមានន័យថាពាណិជ្ជករហ្នឹងមានន័យថាអ្នក trade ហ្នឹងនិងអ្នកវិនិយោគងាកមករកនៅពេលដែលភាពមិនប្រកបប្រជាខាងសេដ្ឋកិច្ចអញ្ចឹងយើងសួរថាហេតុអ្វីវាមាន3ចំណុចនៅក្នុងនេះវាមានចំណុចទី1អតិផរណាអញ្ចឹងនៅពេលដែលតម្លៃនៃរូបិយប័ណ្ណធ្លាក់ចុះមាសតែងតែកើនឡើងខ្លាំងនៃតម្លៃហើយចំណុចទី2ហ្នឹងគឺស្ថិរភាពសកលអញ្ចឹងវាមិនដូចរូបិយប័ណ្ណដែលភ្ជាប់ទៅនឹងសេដ្ឋកិច្ចជាក់លាក់ទេមាសរក្សាតម្លៃនៅទូទាំងទីផ្សារពិភពលោកហើយចំណុចទី3ហ្នឹងគឺការពារវិបត្តិអញ្ចឹងក្នុងអំឡុងពេលដែលមានវិបត្តិសេដ្ឋកិច្ចវិបត្តិហិរញ្ញវត្ថុឬភាពតានតឹងភូមិសាស្ត្រនយោបាយក៏ដូចជាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនហ្នឹងឲ្យតែមានវិបត្តិខាងសង្គ្រាមឬក៏ភាពតានតឹងនៃសង្គ្រាមគឺមាសតែងតែហក់ឡើងអញ្ចឹងតម្រូវការមាសវាកើនឡើងនៅពេលដែលវិនិយោគិនស្វែងរកសុវត្ថិភាពមានន័យថាពេលដែលមានសង្គ្រាមឬក៏មានបញ្ហាភូមិសាស្ត្រនយោបាយឬភាពតានតឹងនៅលើពិភពលោកវិនិយោគិនគឺស្វែងរកទៅទិញមាសហើយមូលហេតុអីបានស្វែងរកទៅទិញមាសដោយសារតែវាជា liquidity មានន័យថាពេលដែលវិនិយោគិនត្រូវការសាច់ប្រាក់លឿនបែបរហ័សគឺវិនិយោគិនអាចលក់មាស